លោកសមេតសូមអញ្ជើញលោកចា៎អរគុណសិទ្ធិវិមានបានសរសើរព័ត៌មានបានមកពីការស៊ើបគឺបានមកពីការស៊ើបការសម្ងាត់ថ្មីនៃប្រទេសអ៊ីស្រាអែលអំពីកម្មវិធីអាវុធប៉ារ៉ាម៉ាណូនៃប្រទេសអ៊ីរ៉ង់ដោយហៅការស៊ើបការសម្ងាត់នេះថាថ្មីហើយគួរឲ្យជាបានទោះណាជាពួកមន្ត្រីនៅក្នុងរដ្ឋាភិបាល Washington មិនបានចាប់ប្រកាន់រដ្ឋាភិបាលក្នុងទីអ៊ីរ៉ង់ថាបានរំលោភលើកិច្ចព្រមព្រៀងប៉ារ៉ាម៉ាណូរបស់ផងខ្លួនកាលពីឆ្នាំ2015ជាមួយពួកមហាអំណាចពិភពលោកក៏ដោយពួកមន្ត្រីសហរដ្ឋអាមេរិកដែលបានពិនិត្យមើលសំណុំឯកសារប្លង់រូបថតនិងវីដេអូដែលពួកអ្នកសិកាសម្ងាត់អ៊ីស្រាអែលប្រមូលបាននិយាយការពិយប់ថ្ងៃច័ន្ទថាសម្ភារៈដែលពួកគេបានឃើញមានភាពត្រឹមត្រូវហើយត្រូវគ្នាជាមួយនឹងព័ត៌មានដែលសហរដ្ឋអាមេរិកប្រមូលបានជាច្រើនឆ្នាំមកហើយនោះអ្នកស្រី Sarah Sanders អ្នកនាំពាក្យសិទ្ធិមានបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាព័ត៌មាននេះផ្ដល់សេចក្តីល្អអន់ថ្មីៗនឹងគួរឲ្យជាបានអំពីកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសអ៊ីរ៉ង់ក្នុងការអភិវឌ្ឍកម្ពុជាមីស្រីសម្រាប់ផ្ទុកអាវុធប៉ារ៉ាម៉ាណូអ្នកស្រីបាននិយាយបន្ថែមថាប្រទេសអ៊ីរ៉ង់មានកម្មវិធីអាវុធប៉ារ៉ាម៉ាណូសម្ងាត់ដែលប្រទេសនេះបានខិតខំព្យាយាមលាក់បាំងពីពិភពលោកនិងប្រជារាស្ត្ររបស់ផងខ្លួនក៏ប៉ុន្តែគ្មានទទួលជោគជ័យទេរបបគ្រប់គ្រងអ៊ីរ៉ង់បានបង្ហាញឲ្យឃើញថាខ្លួននឹងប្រើប្រាស់អាវុធបែបនេះប្រឆាំងនឹងប្រទេសជិតខាងនិងប្រទេសឯទៀតឯទៀតប្រទេសអ៊ីរ៉ង់មិនត្រូវមានអាវុធប៉ារ៉ាម៉ាណូជាដាច់ខាតអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washingtonការផ្ទុះគ្រាប់បែកអតិឃាត2ក្នុងរដ្ឋធានីកាប៊ូលនៃប្រទេសអាហ្វហ្គានីស្ថានកាលពីថ្ងៃច័ន្ទបានបដាលឲ្យមនុស្សយ៉ាងតិចណាស់26នាក់ស្លាប់ដោយមានរួមបញ្ចូលទាំងអ្នកកសែត9នាក់ផងដែរមានមនុស្សយ៉ាងហោចណាស់50នាក់ទៀតបានត្រូវរបួសដោយមានរួមបញ្ចូលទាំងអ្នកសារព័ត៌មាន5នាក់ទៀតផងតាមរយៈទីភ្នាក់ងារព័ត៌មានអាម៉ាក់របស់ផងខ្លួនពួករដ្ឋអ៊ីស្លាមបានអះអាងទាមទារការទទួលខុសត្រូវដល់ការវាយប្រហារដល់ប្រឡាយបំផុតលើពួកអ្នកធ្វើការខាងបណ្ដាញផ្សាយព័ត៌មានក្នុងប្រទេសអាហ្វហ្គានីស្ថានគណៈកម្មាធិការខាងសវត្ថិភាពពួកអ្នកកសាតអាហ្វហ្គានីស្ថានហៅកាត់ថា AJSC ដែលជាអង្គការឃ្លាំមើលបណ្ដាញផ្សាយព័ត៌មានក្នុងមូលដ្ឋានបានបញ្ជាក់ថាពិតអំពីចំនួនអ្នកធ្វើការខាងបណ្ដាញផ្សាយព័ត៌មានដែលបានបាត់បង់ជីវិតហើយបានថ្កោលទោសការវាយប្រហារនេះផងដែរអ្នកកសាតស្រី2នាក់ដែលមានរួមបញ្ចូលអ្នកស្រីមហារ៉ាំឌូរ៉ានីនៃវិទ្យុអឺរ៉ុបសេរីនិងវិទ្យុសេរីភាពបានឋិតនៅក្នុងចំណោមពួកជនបាត់បង់ជីវិតទីភ្នាក់ងារព័ត៌មានបារាំង AFP បានបញ្ជាក់អំពីមរណភាពនៃប្រធានពួកអ្នកថតរូបរបស់ផងខ្លួននៅក្នុងទីក្រុងកាប៊ូលគឺលោកសាម៉ារៃបុគ្គលិកប្រុស2នាក់នៃវិទ្យុអឺរ៉ុបសេរីគឺលោកអាប់ឌូឡាហាណាន់ហ្សៃនិងលោកអាបាវូនកាកាក៏បានស្លាប់ដែរស្ថានីយ៍ទូរទស្សន៍ One TV News ដែលជាស្ថានីយ៍ទូរទស្សន៍សំខាន់មួយនៅក្នុងប្រទេសអាហ្វហ្គានីស្ថានក៏បានបញ្ជាក់ថាពិតអំពីការស្លាប់នៃបុគ្គលិកពួកគេពីអ្នកនៅក្នុងការវាយប្រហារបំផ្ទុះគ្រាប់បែកអត្តគតិកាលពីថ្ងៃច័ន្ទម្សិលមិញនោះថ្ងៃប្រហោះទី26ខែមេសាគឺជាថ្ងៃបញ្ចប់ដ៏អាម៉ាស់មួយសម្រាប់លោក Bill Cosby ដែលធ្លាប់ដើរតួជាឪពុកដ៏ពេញនិយមមួយរូបតាមកម្មវិធីទូរទស្សន៍
លោកត្រូវបានគេស្គាល់ច្រើនតាមរយៈកម្មវិធី Bill Cosby ដែលជាកម្មវិធីមានរយៈពេលវែងមួយរបស់លោកតារាកំ pl ែងវ័យ80ឆ្នាំរូបនេះត្រូវបានតុលាការរកឃើញថាមានកំហុសក្រោមបទចោទប្រកាន់ចំនួន3ករណីពាក់ព័ន្ធនឹងការបំពានផ្លូវភេទដែលទោសនីមួយៗអាចធ្វើឲ្យលោកជាប់ពន្ធនាគារចំនួន10ឆ្នាំតួសម្ដែងស្រីអ្នកស្រី Lily Bernard ដែលជាអ្នកចោទប្រកាន់លោក Cosby បានសរសើរក្រុមគណៈវិនិច្ឆ័យរបស់តុលាការប៉ុន្តែបានទទួលស្គាល់ថាសាលក្រមនេះគឺជាការធ្វើឲ្យភ្ញាក់ផ្អើលមួយចំពោះបរិសុទ្ធវ័យក្មេងជាច្រើនដែលផ្ដល់កិត្តិយសដល់លោក Cosby ក្នុងនាមជាឪពុកអ្នកស្រី Lily Bernard បានថ្លែងយ៉ាងដូចនេះថា But I looked at that jury there's this one young black man on that jury who I looked upon as my son and I know the disappointment that he felt in looking at a beloved black man ខ្ញុំបានក្រឡេកមើលទៅក្រុមគណៈវិនិច្ឆ័យរបស់តុលាការដែលក្នុងនោះមានបរិសុទ្ធស្បែកខ្មៅវ័យក្មេងមួយរូបដែលខ្ញុំចាត់ទុកប្រៀបដូចជាកូនប្រុសរបស់ខ្ញុំដូច្នេះដែរហើយខ្ញុំដឹងថាបរិសុទ្ធរូបនោះមានអារម្មណ៍ខកចិត្តប៉ុណ្ណានៅពេលដែលបរិសុទ្ធនោះក្រឡេកមើលទៅលោក Cosby ដែលជាបរិសុទ្ធស្បែកខ្មៅប្រៀបដូចជាឪពុកគំរូគួរឲ្យគោរពមួយរូបដូច្នេះដែរហើយបរិសុទ្ធវ័យក្មេងរូបនោះនៅតែអាចផ្ដល់ការសម្រេចចិត្តថាលោក Cosby មានកំហុសនោះអ្នកស្រី Gloria Allred ដែលជាមេធាវីតំណាងឲ្យអ្នកចោទប្រកាន់លោក Cosby ចំនួនជាង30នាក់បាននិយាយថាការសម្រេចរបស់តុលាការកាលពីថ្ងៃទី26ខែមេសាកន្លងទៅនេះគឺជាជោគជ័យមួយសម្រាប់ស្ត្រីរងគ្រោះទាំងអស់ដែលមិនអាចតតាំងនិងបង្ហាញភស្តុតាងអំពីការបំពានផ្លូវភេទកាលពីអតីតកាលបានអ្នកស្រី Gloria Allred ដែលជាមេធាវីការពារសិទ្ធិស្ត្រីបាននិយាយយ៉ាងដូចនេះថា It's been a very long journey but this is an historic result This was her storyNot his story, not history, but the story of her. វាជាដំណើរដ៏វែងឆ្ងាយមួយប៉ុន្តែនេះគឺជាលទ្ធផលជាប្រវត្តិសាស្ត្ររបស់អ្នកស្រី Andrea Constant. នេះគឺជារឿងរ៉ាវរបស់អ្នកស្រី Andrea Constant មិនមែនជារឿងរ៉ាវរបស់លោក Cosby ឬក៏មិនមែនជាប្រវត្តិសាស្ត្រនោះទេ។វាជារឿងរ៉ាវនៃអ្នកដែលហ៊ានប្រឈមជាមួយនឹងបរិសុទ្ធល្បីឈ្មោះម្នាក់ដែលមានទាំងទ្រព្យសម្បត្តិនិងអំណាចហ៊ានប្រឈមនឹងការមាក់ងាយជាសាធារណៈនិងហ៊ានប្រឈមនឹងការប្តឹងចំពោះអ្វីដែលពួកគេបាននិយាយដោយសារតែលោក Cosby មានលុយក្នុងការធ្វើដូច្នេះបានមេធាវីការពារក្តីរបស់លោក Cosby បាននិយាយថាទង្វើដែលលោក Cosby ធ្វើជាមួយនឹងស្ត្រីទាំងនោះគឺផ្អែកលើការព្រមព្រៀងគ្នាលោក Tom Messero មេធាវីការពារក្តីរបស់លោក Cosby បាននិយាយថា We are very disappointed by the verdict. We don't think Mr. Cosby's យើងមានការខកចិត្តយ៉ាងខ្លាំងចំពោះសាលក្រមរបស់តុលាការយើងគិតថាលោក Cosby គ្មានទោសណាមួយនោះទេហើយការតតាំងនេះមិនទាន់បញ្ចប់នោះទេដោយឆ្លើយទៅនឹងសំណួររបស់អ្នកសារព័ត៌មានលោក Tom Messero បានបញ្ជាក់ថាលោកនឹងប្តឹងបន្តទៅតុលាការឧតូបន្តទៀតស្ត្រីមួយចំនួនផ្សេងទៀតបានចោទប្រកាន់ថាលោក Cosby បានឲ្យថ្នាំញៀនដល់ពួកគេនិងបានបំពានផ្លូវភេទលើពួកគេនៅពេលដែលពួកគេនៅវ័យជំទង់ប៉ុន្តែករណីរបស់ពួកគេកើតឡើងយូរពេកដែលមិនអាចលើកយកមកដោះស្រាយនៅតុលាការបានសវនាការដំបងរបស់លោក Cosby ដែលបានធ្វើឡើងកាលពីខែមិថុនាឆ្នាំ2017ក៏បានប្តឹងដោយអ្នកស្រី Andrea Constant ផងដែរដែលកាលនោះសវនាការបានបិទបញ្ចប់ដោយចាត់ទុកសំណុំរឿងជាមោឃៈលោក Cosby នឹងរងចាំការកាត់ទោសរុកលោកនៅថ្ងៃខាងមុខដែលនាពេលបច្ចុប្បន្ននេះលោកត្រូវបានតុលាការដោះលែងឲ្យនៅក្រៅឃុំដោយមានប្រាក់ធានាប្រទេសកូរ៉េខាងត្បូងចង់ឲ្យអង្គការសហប្រជាជាតិជួយពិនិត្យមើលការបិទកន្លែងពិសោធន៍ប៉ារម៉ាណូក្នុងប្រទេសកូរ៉េខាងជើង
សហគមន៍បណ្ដាញខ្សែព័ត៌មានអាហ្វហ្គានីស្ថានជាទីដៅនៃការវាយប្រហារដោយពួកភេរវជនរដ្ឋអ៊ីស្លាមប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកំពុងពង្រីកការលើកលែងពន្ធលើការនាំចេញអាលុយមីញ៉ូមនិងដែកថែបពីសហភាពអឺរ៉ុបប្រទេសកាណាដានិងប្រទេសមិចស៊ីកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានទាំងស្រុងលោកសុមេតសូមអញ្ជើញលោកចា៎អរគុណលោកប្រធានាធិបតីកូរ៉េខាងត្បូង Moon Jae-in ចង់ឲ្យអង្គការសហប្រជាជាតិជួយឃ្លាំមើលការបិទកន្លែងពិសោធន៍ប៉ារ៉ាម៉ាណូយុងពុងយេរីក្នុងប្រទេសកូរ៉េខាងជើងអ្នកនាំពាក្យរបស់លោក Moon បាននិយាយនៅថ្ងៃអង្គារនេះថាប្រធានាធិបតីកូរ៉េខាងត្បូងរូបនេះបានសម្ដែងសេចក្តីសង្ឃឹមនេះនៅក្នុងការនិយាយទូរស័ព្ទមួយជាមួយលោកអគ្គលេខាធិការអង្គការសហប្រជាជាតិ Antonio Guterres លោក Kim Jong Un មេដឹកនាំកូរ៉េខាងជើងបានសន្យាថានឹងបិទកន្លែងពិសោធន៍ប៉ារ៉ាម៉ាណូនេះមិនឲ្យហួសពីដំណាច់ខែឧសភានេះទេពួកមន្ត្រីកូរ៉េខាងត្បូងបាននិយាយកាលពីថ្ងៃអាទិត្យថាលោក Kim Jong Un គ្រោងនឹងអញ្ជើញពួកអ្នកជំនាញនិងពួកអ្នកកសាតពីទីក្រុងសេអ៊ូលនិងសហរដ្ឋអាមេរិកឲ្យទៅសង្កេតមើលការបិទកន្លែងពិសោធន៍ប៉ារ៉ាម៉ាណូនេះនៅពេលដែលទិវាសេរីភាពកសាតពិភពលោកជិតមកដល់សហគមន៍ក្រុមបណ្ដាញផ្សាយព័ត៌មានអាហ្វហ្គានីស្ថានបានរងគ្រោះដោយបានបាត់បង់សមាជិក9នាក់របស់ផងខ្លួនក្នុងថ្ងៃតែមួយពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមបានសម្លាប់អ្នកកសាតអាហ្វហ្គានីស្ថាន9នាក់និងធ្វើឲ្យរបួសអ្នករាយការណ៍ព័ត៌មាន5នាក់ទៀតកាលពីថ្ងៃច័ន្ទនៅក្នុងការបំផ្ទុះគ្រាប់បែកអតិឃាតនៅក្នុងទីក្រុងកាប៊ូលដែលជារដ្ឋធានីនៃប្រទេសអាហ្វហ្គានីស្ថានពួកអ្នកវិភាគនិយាយថាដោយតបប្រមល់នឹងការរាយការណ៍របស់បណ្ដាញផ្សាយព័ត៌មានអាហ្វហ្គានីស្ថានពួករដ្ឋអ៊ីស្លាមខិតខំព្យាយាមបំផិតបំភ័យនិងបង្ខិតបង្ខំពួកអ្នកសារព័ត៌មានអាហ្វហ្គានីស្ថានកុំឲ្យនិយាយស្ដីបញ្ចេញមតិលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកំពុងពង្រីកការលើកលែងពន្ធដារលើការនាំចេញអាលុយមីញ៉ូមនិងដែកថែបពីសហភាពអឺរ៉ុបប្រទេសកាណាដានិងប្រទេសមិចស៊ីកយ៉ាងហោចណាស់មួយខែទៀតការលើកលែងពន្ធដារជាបណ្ដោះអាសន្នសម្រាប់ប្រទេសចិនជប៉ុននិងរុស្ស៊ីត្រូវផុតកំណត់កាលពីថ្ងៃអង្គារក៏ប៉ុន្តែសិទ្ធិវិមាននិយាយថាខ្លួនទុកពេល30ថ្ងៃទៀតសម្រាប់ការចរចាដើម្បីធ្វើកិច្ចព្រមព្រៀងគណៈកម្មការអឺរ៉ុបបានរិះគន់ការពន្យារពេលជាបណ្ដោះអាសន្ននៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃអង្គារនេះដោយនិយាយថាសហភាពអឺរ៉ុបមានឆន្ទៈចង់ពិភាក្សាអំពីបញ្ហានេះតែនឹងមិនចរចាក្រោមការគំរាមកំហែងទេលោកត្រាំបានហៅបញ្ហាពុនកុយថាជាបញ្ហាសន្តិសុខជាតិដោយសារការផលិតច្រើនដោយប្រទេសមួយចំនួនធ្វើឲ្យការនាំចេញរបស់សហរដ្ឋអាមេរិកកាន់តែថ្លៃនិងមិនចង់បាននៅលើទីផ្សារសកលសេតវិមានក៏បានប្រកាសការប្រឆាំងចិនថាខ្លួនបានឈានទៅដល់កិច្ចព្រមព្រៀងចុងក្រោយស្ដីពីការនាំចេញដែកថែបជាមួយនឹងប្រទេសកូរ៉េខាងត្បូងដោយផ្ដល់ការលើកលែងជាអចិន្ត្រៃយ៍និងបានធ្វើកិច្ចព្រមព្រៀងជាគោលការណ៍ជាមួយប្រទេសអាហ្សង់ទីនអូសាលីនិងប្រទេសប្រេស៊ីលផងដែរកាលពីខែមីនាលោកត្រឹមបានកំណត់ពន្ធ 25% លើដែកថែបនិង 10% លើអាលុយមីញ៉ូមសម្រាប់ការនាំចូលពីប្រទេសចិនរុស្ស៊ីជប៉ុននិងប្រទេសផ្សេងទៀត
ចំពោះអ្វីដែលលោកនិយាយថាជាសំណងសម្រាប់ការប្រកួតប្រជែងមិនយុត្តិធម៌លោក Steven Mnuchin រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកនិងមន្ត្រីអាមេរិកជាន់ខ្ពស់ផ្សេងទៀតបានធ្វើដំណើរទៅកាន់ប្រទេសចិនក្នុងសប្តាហ៍នេះសម្រាប់កិច្ចពិភាក្សាពាណិជ្ជកម្មនាយករដ្ឋមន្ត្រីកាណាដាលោក Justin Trudeau បាននិយាយការប្រកាសចន្ទថាការដាក់ពន្ធលើដែកថែបនិងអាលុយមីញ៉ូមរបស់ប្រទេសកាណាដានឹងក្លាយទៅជាការរំខានដ៏ធំមួយដល់ឧស្សាហកម្មអាមេរិកនិងកាណាដាពីព្រោះរោងចក្រផលិតរថយន្តនិងយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកនិងកាណាដាមានចំណងតាក់ទងគ្នាជិតស្និទ្ធលោកស្រីអធិការបតីនៃប្រទេសអាល្លឺម៉ង់អង់ហ្គេឡាមែកកែលប្រមានអំពីសង្គ្រាមពាណិជ្ជកម្មបើសិនជាប្រទេសអាមេរិកមិនបានផ្ដល់ការលើកលែងពន្ធជាអចិន្ត្រៃយ៍ដល់សហភាពអឺរ៉ុបទេនោះលោកបព្វជិត Jackson បានប្រាប់ VOA នៅក្នុងបទសម្ភាសន៍ដាច់មុខមួយភ្លាមៗបន្ទាប់ពីការធ្វើដំណើរទស្សនារបស់លោកទៅកាន់សារមន្ទីរនេះថាយើងត្រូវតែប្រឈមមុខនឹងការពិតនៃដើមកំណើតរបស់យើងយើងគឺជាសង្គមមួយក្រោយសម័យប្រល័យពូជសាសន៍ក្រោយសម័យទេសភាពនិងក្រោយសម័យបែងចែកជាតិសាសន៍ Jim Crow នេះមិនមែនជាសង្គមក្រោយសម័យបែងចែកជាតិសាសន៍នោះទេនេះបើតាមការថ្លែងរបស់លោក Mark Pothock អតីតសមាជិកជាន់ខ្ពស់មួយរូបនៅឯមជ្ឈមណ្ឌលច្បាប់ក្រីក្រនៅភូមិខាងត្បូងឬ Southern Poverty Law Center ដែលបានចំណាយពេលជាច្រើននៅក្នុងអាជីពរបស់លោកដើម្បីតាមដានក្រុមរើសអើងជាតិសាសន៍នៅក្នុងសហរដ្ឋអាមេរិកលោកបានថ្លែងក្នុងសម្ដីដើមថាគឺជនស្បែកសនៅក្នុងប្រទេសនេះហើយពិសេសគឺនៅក្នុងបណ្ដារដ្ឋភៀកខាងត្បូងដែលស្អប់ខ្ពើមចំពោះការប្រឈមនឹងអតីតកាលដែលឥតលំអៀងលោកផតថុកថ្លែងទៀតថាការប្រកាន់ជាតិសាសន៍និងមិនទទួលយកគំនិតអ្នកដទៃពិសេសនៅក្នុងរដ្ឋអាឡាបាម៉ាដែលឥឡូវនេះគឺជាម្ចាស់ផ្ទះនៃសារមន្ទីរនេះនៅមិនទាន់មានបញ្ចូលនៅក្នុងសៀវភៅប្រវត្តិសាស្ត្រនៅឡើយទេលោកផតថុកបានថ្លែងក្នុងសម្ដីដើមថាវាមានសារៈសំខាន់ក្នុងការចងចាំថាកាលពី15ឆ្នាំមុនដែលជារយៈពេលមិនយូរប៉ុន្មាននោះពលរដ្ឋស្បែកសភាគច្រើននៅក្នុងរដ្ឋអាឡាបាម៉ាបានបោះឆ្នោតដើម្បីរក្សាសាលាសម្រាប់ពលរដ្ឋស្បែកខ្មៅនៅក្នុងរដ្ឋធម្មនុញ្ញរបស់រដ្ឋលោកបព្វជិត Jackson បានថ្លែងថាមិនមែនតែរដ្ឋអាឡាបាម៉ានោះទេហើយសម្បីតែសពថ្ងៃនេះកិច្ចប្រឹងប្រែងចំនួន200ដើម្បីឲ្យមានច្បាប់សហព័ន្ធដើម្បីប្រឆាំងនឹងការសម្លាប់ដោយគ្មានទោសវិនិច្ឆ័យនោះមិនបានទទួលការអនុម័តនោះទេថ្លែងអំពីផលប៉ះពាល់នៃមន្ទីរជាតិរំលឹកដល់សន្តិភាពនិងភាពយុត្តិធម៌លោក Jackson សង្ឃឹមថានេះនឹងផ្ដល់យើងនឹងការបរិយាយកាន់តែស៊ីជម្រៅហើយយើងនឹងខិតខំឲ្យបានប្រសើរជាងនេះហើយនៅទីបំផុតយើងនឹងត្រូវអប់រំនិងបំភ្លឺខ្លួនយើងមិនមែនធ្វើឲ្យយើងមានឧបសគ្គកាន់តែច្រើននោះទេឧបសគ្គធំបំផុតសម្រាប់លោក Jackson សពថ្ងៃនេះគឺអ្នកដែលរារាំងពលរដ្ឋមិនឲ្យបោះឆ្នោតលោកបានថ្លែងថាមានពលរដ្ឋស្បែកខ្មៅ4លាននាក់នៅរដ្ឋភាគខាងត្បូងដែលមិនបានចុះឈ្មោះបោះឆ្នោតលោក Mark Pothock យល់ស្របជាមួយនឹងលោក Jackson និងជឿថាវិធីល្អបំផុតដើម្បីលុបបំបាត់ការបែងចែកជាតិសាសន៍នោះគឺការបោះឆ្នោតលោក Pothock បានថ្លែងថាអ្នកដឹងទេមិនមែនជាការវាយកម្ចាត់ជនស្បែកសដែលគិតថាខ្លួនអស្ចារ្យជាងគេឬ White Supremacist នៅតាមដងផ្លូវនៅទីក្រុង Charlottesville នោះទេគឺមានតែការផ្លាស់ប្ដូរអ្នកដែលតំណាងយើងតែប៉ុណ្ណោះអ្នកស្រី Isuke Femi ដើរត្រិតត្រោតមើលរូបភាពដែលបង្ហាញពីការពិតដ៏មានឥទ្ធិពលនិងពិបាកទទួលយកបានហើយអ្នកស្រីឃើញក្តីសង្ឃឹមនៅក្នុងវងមនុស្សដែលនៅជុំវិញអ្នកស្រីអ្នកស្រីបានថ្លែងថាក្តីស្រឡាញ់ការតាំងចិត្តភាពក្លាហានដែលពួកគេមានដើម្បីបង្កើតមន្ទីរនេះឡើងហើយនឹងការដែលមនុស្សគ្រប់គ្នានៅទីនេះមិនមែនគ្រាន់តែជាសារមន្ទីរសម្រាប់តែពលរដ្ឋស្បែកខ្មៅនោះទេគឺសម្រាប់គ្រប់គ្នាមកទីនេះ
ហើយទោះបីពួកគេមិនដឹងប្រើពាក្យពេចន៍យ៉ាងដូចម្តេចក៏ដោយក្តីគឺពួកគេចង់ព្យាបាលរបួសពីអតីតកាលរបស់អាមេរិកនៅក្នុងការព្យាបាលនោះលោក Jesse Jackson សង្ឃឹមថានឹងមានមេរៀនមួយផងដែរលោកបានថ្លែងថាយើងត្រូវតែរៀនរស់នៅជាមួយគ្នាហើយនោះគឺជាការប្រឈមដ៏សំខាន់មួយជាមួយនឹងអតីតកាលរបស់យើងពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណាខ្ញុំហុងចិនដា VOA តទៅនេះជាបទពិចារណាកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងការស្ទង់មតិមួយនាពេលថ្មីៗនេះដែលគាំទ្រដោយគម្រោងសង្គ្រោះបន្ទាន់របស់ប្រធានាធិបតីសហរដ្ឋអាមេរិកស្ដីពីជំងឺអេដឬហៅកាត់ថា PEPFAR បានបង្ហាញថាក្នុងចំណោមក្មេងស្រី3នាក់មានក្មេងស្រីម្នាក់ត្រូវគេបង្ខំឲ្យរួមភេទនៅពេលរួមភេទដំបូងរបស់ពួកគេដែលការនេះបានធ្វើឲ្យពួកគេប្រឈមនឹងហានិភ័យឆ្លងមេរោគអេដយោងតាមស្ថិតិក៏បានបង្ហាញថាក្មេងស្រីជិត 1,000 នាក់បានឆ្លងមេរោគអេដជារៀងរាល់ថ្ងៃនាពេលថ្មីៗនេះហើយពួកក្មេងស្រីទាំងនោះប្រឈមនឹងការឆ្លងមេរោគអេដដល់ទៅ14ដងច្រើនជាងក្មេងប្រុសគម្រោង PEPFAR បញ្ញាថានឹងផ្លាស់ប្ដូរស្ថិតិនេះជាពិសេសតាមរយៈភាពជាដៃគូនៃកម្មវិធី Dreams ដែលជាកម្មវិធីជួយអភិវឌ្ឍក្មេងស្រីឲ្យក្លាយទៅជាមនុស្សស្រីដែលមានការតាំងចិត្តមានភាពរឹងមាំពោពេញដោយសមត្ថភាពគ្មានជំងឺអេដជាអ្នកផ្ដល់ការណែនាំនិងជាស្ត្រីដែលមានសវត្ថភាពតាមរយៈភាពជាដៃគូរវាងវិស័យឯកជននិងរដ្ឋនេះសហរដ្ឋអាមេរិកកំពុងធ្វើការពង្រឹងសមត្ថភាពក្មេងស្រីឲ្យក្លាយទៅជាភ្នាក់ងារដើម្បីធ្វើការផ្លាស់ប្ដូរខ្លួនពួកគេក្មេងស្រីផ្សេងទៀតនិងសហគមន៍របស់ពួកគេលោកស្រីឯកអគ្គរដ្ឋទូត Deborah Burr ដែលបម្រើការជាអ្នកសម្របសម្រួលកម្មវិធីប្រយុទ្ធប្រឆាំងជំងឺអេដសកលលោករបស់សហរដ្ឋអាមេរិកនិងជាតំណាងពិសេសរបស់សហរដ្ឋអាមេរិកសម្រាប់ផ្នែកការទូតនៃសុខភាពសកលបានមានប្រសាសន៍ថាយើងកំពុងជួយបំផុសគំនិតនិងជួយដល់ក្មេងស្រីឲ្យសរសេររៀបរាប់ពីភាពជោគជ័យរបស់ពួកគេអំពីរបៀបដែលពួកគេនៅក្នុងសាលារៀនការទទួលបានអត្ថប្រយោជន៍ជាមួយនឹងគ្រួសាររបស់ពួកគេពីការពង្រឹងសេដ្ឋកិច្ចនិងពីវិធីដោះស្រាយអំពើហិង្សាផ្លូវភេទនិង gender ជាដើមរដ្ឋាភិបាលសហរដ្ឋអាមេរិកបានផ្តល់ថវិកាជាង$750,000,000ជួយដល់កម្មវិធី Dreams ដើម្បីជួយក្មេងស្រីវ័យជំទង់និងស្ត្រីវ័យក្មេងចំនួន2,500,000ឲ្យទទួលបានសេវាកម្មនានានិងការជួយគាំទ្រនៅក្នុងប្រទេសចំនួន10ដែលកម្មវិធី Dreams បានជួយផ្តល់ការគាំទ្រនោះបានបង្ហាញថា72%នៃសហគមន៍ដែលមានអ្នកផ្ទុកមេរោគអេដច្រើនជាងគេបំផុតបានទទួលជោគជ័យក្នុងការកាត់បន្ថយការឆ្លងមេរោគអេដពី 25% ទៅ 40% ឬច្រើនជាងនេះក្នុងចំណោមស្ត្រីវ័យក្មេងដែលមានការធ្លាក់ចុះចំនួនករណីឆ្លងថ្មីៗនៅក្នុងស្រុកស្ទើរតែទាំងអស់ដែលកម្មវិធី Dreams បានជួយធ្វើអន្តរាគមន៍នៅមានការងារជាច្រើនទៀតដែលត្រូវធ្វើក្មេងស្រីនិងស្ត្រីវ័យក្មេងរាប់លានអ្នកកំពុងប្រឈមនឹងអំពើហិង្សាលើរាងកាយនិងអំពើហិង្សាផ្លូវភេទជារៀងរាល់ឆ្នាំអំពើហិង្សានេះជារឿយៗកើតឡើងតាំងពីពួកគេនៅវ័យក្មេងគម្រោង PEPFAR កំពុងពង្រីកអន្តរាគមន៍របស់ខ្លួនដើម្បីទប់ស្កាត់ការឆ្លងមេរោគអេដនិងអំពើហិង្សាផ្លូវភេទទៅលើក្មេងស្រីដែលមានអាយុពី9ទៅ14ឆ្នាំជួយទប់ស្កាត់កម្ឲ្យពួកគេឆាប់រួមភេទជួយពួកគេឲ្យយល់ដឹងពីផលប៉ះពាល់នៃការយល់ព្រមរួមភេទនិងលើកទឹកចិត្តពួកគេឲ្យជ្រើសរើសយកការរស់នៅប្រកបដោយផាសុកភាពលោកស្រីអាយអគ្គរដ្ឋទូតបើបានថ្លែងបន្តក្នុងសម្ដីដើមថាឆ្នាំនេះយើងប្រពខួបទី15ឆ្នាំនៃគម្រោង PEPFAR ដែលបានជួយសង្គ្រោះជីវិតមនុស្សជាច្រើនតាមរយៈភាពជាដៃគូនិងសប្បុរសជនអាមេរិកាំងយើងអបអរសាទរចំពោះការវិវត្តដ៏មានសារៈសំខាន់ដែលយើងបានជួយដល់ក្មេងស្រីនិងស្ត្រីវ័យក្មេង
តាមរយៈការងាររបស់យើងនៅតាមបណ្ដាប្រទេសជាង50នេះលោកអ្នកទើបតែបានស្ដាប់បទវិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងអរគុណលោក John Kelly នៃខុទ្ទកាល័យសិទ្ធិវិមានបានបដិសេធរបាយការណ៍មួយដោយទូរទស្សន៍អាមេរិកកាំង NBC News ដែលថាលោកបានហៅលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ថាជាមនុស្សភ្លីភ្លើលោក Kelly បាននិយាយការប្រឆាំងចិននៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយដោយសិទ្ធិវិមានថាខ្ញុំបានចំណាយពេលជាមួយលោកប្រធានាធិបតីច្រើនជាងនរណាទាំងអស់ហើយយើងមានទំនាក់ទំនងមួយដែលគ្មានការលាក់លៀមហើយខ្លាំងផងដែរលោក Kelly បានថ្លែងថាលោកប្រធានាធិបតីតែងតែដឹងអំពីគោលជំហររបស់ខ្ញុំហើយលោកនិងខ្ញុំនឹងថានេះជារឿងឥតបានការកាលពីថ្ងៃច័ន្ទទូតអាមេរិកាំង NBC បានរាយការណ៍ថាក្នុងពេលចានដងលោក Kelly បានរិះគន់ការចេះដឹងរបស់លោក Trump អំពីបញ្ហានានាដូចជាអន្តរប្រវេសន៍ជាដើមហើយលោកបានចាត់ទុកខ្លួនលោកថាជាអ្នកការពារប្រទេសជាតិពីការធ្វើតាមសន្ទុះចិត្តរបស់លោក Trump របាយការណ៍នេះបាននិយាយបន្ថែមថាលោក Trump រឹតតែធុញទ្រាន់ខ្លាំងឡើងខ្លាំងឡើងជាមួយអាកប្បកិរិយារបស់លោក Kelly The Voice of America បន្ទាប់ពីការធ្វើដំណើរអស់រយៈពេលជាង1ខែដោយថ្មើរជើងរថយន្តក្រុងនិងរទេះភ្លើងក្បួនឡានរបស់ជនជាតិអាមេរិកភាគកណ្ដាលដែលមានមនុស្សជាង150នាក់បានជាប់គាំងនៅឯច្រកព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកនៅឯទីហ្វាន់ណាជាទីដែលមានមនុស្សជាច្រើនអ្នកសង្ឃឹមថានឹងទទួលបានការការពារតាមគោលការណ៍របស់សហរដ្ឋអាមេរិកប្រឆាំងនឹងការនិរទេសបុគ្គលដែលគេជឿថាមានការភ័យខ្លាចគួរឲ្យជឿប្រឈមនឹងការធ្វើទុកបុកម្នេញនៅពេលក្រុមនេះមកដល់មន្ត្រីអន្តរប្រវេសន៍អាមេរិកបាននិយាយថាច្រកព្រំដែនដែលមានសមត្ថភាពពិនិត្យឯកសារមនុស្សប្រហែល300នាក់នោះមានមនុស្សពេញទៅហើយអ្នកសម្របសម្រួលបាននិយាយថាកាលពីខែច័ន្ទអ្នកចំណាក់ស្រុកនំបងគេត្រូវបានអនុញ្ញាតឲ្យចូលសហរដ្ឋអាមេរិកដើម្បីរៀបចំឯកសារលោកស្រី Nicole Ramos ជាមេធាវីអន្តរប្រវេសន៍នៃអង្គការមិនរកប្រាក់ចំណេញ Al Otro Lado គឺស្ថិតនៅក្នុងចំណោមអ្នកដែលនិយាយថានេះជាកំហុសរបស់មន្ត្រីគយនិងមន្ត្រីការពារព្រំដែនសហរដ្ឋអាមេរិក US Customs and Border Protection លោកសេរ៉ាមុសបានមានប្រសាសន៍ថាពួកគេដឹងថាក្បួនឡាននេះនឹងមកដូច្នេះការមិនបានត្រៀមរៀបចំមិនមែនជាកំហុសរបស់ជនភៀសខ្លួនទេ